្រះករណាកើតក្នុងជាតិនេះស្ដាប់ស្គាល់វិសែងធម៌នៃព្រះសាសនាព្រះគុណខ្ពស់ក្រៃកាត់ថ្លៃយ៉ាងណាព្រះធម៌អស្ចារ្យជាស្ពានចំឡងពិតលោភៈទោសៈមោហៈជាទុក្ខមកច្រានក្តីសុខឃ្លាតគ្មានអានិតរកកាន់ហួងហែងស្ថិតនៅក្នុងចិត្តសត្វត្រូវធំពិតឥតមានខ្លែងខ្លាយអោអោក្តីសុខដល់បរិបូរមិនមែនជាធ្នូវត្ថុក្រៅសច្ចៈលើលោព្រះធម៌នាំមកប្រងសត្វមិនឈប់ទោះមនុស្សទេវតាប្រាថ្នាមិនចប់លះបង់មិនជាប់ជំពាក់លោកយ៉ាងឡើយល្អហួងប្រមាណ